សុលីមុនសាយតាមរោគរាជាជាកលាកោពីក្លាប់ក្លាប់ដល់បន្ទុលអ្នកប្រយុទ្ធវាគំថាគូនេះប្រមួនបីទឹកលក្ខណៈគុណខ្មែរមកណាស្ដាប់បទបញ្ជាការប្រគួតពីលោកអាញាកដាលទឹកទី
ស្មើគ្នា